សម្រាប់ដាក់រៀនថ្នាក់ទី1ទី2ទី3ហើយដល់មកបន្ទាប់ទៀតនោះគឺយើងបើកផ្នែកកុំព្យូទ័រឲ្យដាច់ ដាក់ អូយើងដាក់ បន្ទប់កុំព្យូទ័រ ទុកកុំព្យូទ័រនេះដាច់ ជាកុំព្យូទ័រ អូអញ្ចឹងហើយដូច្នេះហើយបានមកស្នើសុំទៅគ្រូនុគុណលោកក៏បានព្រមព្រៀងឲ្យដាក់ ពាក្យបាលីថាវិនយោសាសនាសមូលំណាបាទវិន័យជាឫសគល់នៃព្រះពុទ្ធសាសនាបាទអញ្ចឹងគឺនៅព្រះអង្គគ្រូដែលខំបង្ហាត់បង្រៀនដូចជាគ្រូចារិកាដែលខំយ៉ាងសរស័កសស្រាំរាល់ថ្ងៃនេះគឺថាខ្ញុំសប្បាយចិត្តណាស់ក្នុងនាមជាគណៈកម្មការ ណាជាបឋមខ្ញុំណាសូមនមស្ការក្រាបថ្វាយបង្គំគ្រូចាតកានិងសូមថ្វាយបង្គំបងគ្រូហើយជម្រាបសួរអង្គចារគណៈកម្មការបាទហើយនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទនៅក្នុងថ្ងៃនេះដែរខ្ញុំបានមកជាលើកទី2នៅក្នុងវត្តបាទវត្តខ្ចាស់នៅក្នុងភូមិខ្ចាស់ឃុំខ្ចាស់ស្រុកសូនអង្គមខេត្តសៀមរាបបាទដើម្បីចុះមកសម្ភាសអំពីចំណាប់អារម្មណ៍ហើយនឹងឆន្ទៈក្នុងការបើកសាលាពុទ្ធកៈហ្នឹងតើនឹងដំណើរការបែបម៉េចហើយនឹងបើកយូរហើយឬក៏យ៉ាងណាហើយនឹងមានការបង្រៀនបែបម៉េចមានភាសាបាលីពុទ្ធសាសនាអីហើយនឹងភាសាអង់គ្លេសឬក៏មិនទៅបន្ថែមឬក៏មានការកូនថាកូនអ្នកស្រុកឬក៏សិស្សសាលាអាចចូលរៀនបានដែរឬអត់បាទអញ្ចឹងកុំខាតពេលយូរបាទខ្ញុំកណាខ្ញុំបាននឹងធ្វើការសម្ភាសជាមួយនឹងព្រះអង្គគ្រូចារិកាផ្ទាល់បាទណានៅខ្ញុំណាសូមថ្វាយបង្គំព្រះអង្គគ្រូម្ដងទៀតហើយនៅក្នុងនេះដែរខ្ញុំសូមពិតប្រគិនសួរគុណចាស់ព្រះអង្គគ្រូថាតើព្រះអង្គគ្រូមានចំណាប់អារម្មណ៍យ៉ាងណាដែរនៅក្នុងការបើកសាលាពុទ្ធកៈបឋមសិក្សានេះណាសូមរិទ្ធមានមុន កាលណានេះគឺជាចៅចកាបងពុទ្ធសាសនាឡាយើងនេះហើយក្នុងកាលណាបានកសាងនៅសាលានេះគឺចង់ឲ្យបានសិស្សបងអ្នកចូលមកបូកក៏បានរៀនសូត្រចេះដឹងផងតែបើមានគ្រូបង្ហាត់អីទៀតគឺបានជាសម្រាប់សិស្សទៅសិស្សសាលារៀនក៏ មិនមានក៏មានទៅអចង់ឲ្យទៅបានចេះដឹងឲ្យទៅតាមដែលវត្តនីមួយមួយក្លឹបមានឲ្យមានការរៀនសូត្រ ណា ដើម្បីកុំឲ្យវត្តយើងកុំឲ្យมันស្ងាត់ទៅអត់ចេះដឹងអីទៅចេះតែដើម្បីជាបានចេះដឹងហើយដោះកណ្ដាលនៅលោកអ្នកជាងក្រោយបង ណាណា ជាងក្រោយនោះឯងឲ្យបានហាត់បង្រៀនចេះដឹងតទៅទៀតបង ណា មកកាន់តែចាស់ហើយគឺនឹងជាទៅថ្ងៃណាមិនបានជាចង់ឲ្យមានទៅចេះដឹងចេះដឹងទៅអាចអ្នកក្រោយហ្នឹងបន្តបង្ហាត់បង្រៀនតទៅទៀតកុំឲ្យវាបាត់នេះចេះដឹងក្នុងវត្តសាសនាឡាយើងនេះ កណាកណាសូមអរគុណណាអញ្ចឹងចំណាប់អារម្មណ៍របស់បងគ្រូគឺថាចង់បើកសាលាពុទ្ធកៈនៅក្នុងស្រុកខ្មែរយើងនេះគឺតាមបណ្ដាវត្តឯមួយមួយតែងតែបើកសាលាបានត្រឹមតែសាលាធម្មវិន័យអញ្ចឹងណាហើយនៅនេះគុណមានចំណាប់អារម្មណ៍ថានឹងមានឆន្ទៈថានឹងបើកសាលាពុទ្ធកៈហ្នឹងហើយជួយជុំជែងហើយនឹងឲ្យមាននឹងមានគ្រូមកបង្រៀនហើយនឹងរៀនឲ្យបានជឿភ្លើបហើយនឹងដើម្បីបណ្ដុះបណ្ដាលនៅពុទ្ធិឬសមណសិស្សយើងឬក៏អ្នកបួសដើម្បីឲ្យចេះដឹងក្នុងផ្នែកពុទ្ធសាសនាកណាអរគុណហើយសំណួរទី2ខ្ញុំចង់សួរគុណថាក្នុងការឆន្ទៈបរិគុណក្នុងការគ្រប់គ្រងក្នុងការបើកសាលាហ្នឹងគុណមានឆន្ទៈបែបណាដែរណាមុន អូ ការជួយ ចន្ទៈ ជុំជ្រែងបែបចង្ហាន់បែបអីហ្នឹង ជុំត្រេងចង្ហាន់នោះវាលំបាកដែរប៉ុន្តែបើសិនតែមានហើយយើងចេះតែណែនាំបងណែនាំពុទ្ធបរិស័ទឲ្យគ្រប់គ្រង ណា ឲ្យបានសិស្សនឹងរៀនតទៅមុខទៀតមិនមកខ្វះ ណាកណាអរគុណច្រើនណាហើយអញ្ចឹងបងគ្រូនឹងមានឆន្ទៈថាជួយជ្រោមជ្រែងជួយប្រកាសញាតិញោមពុទ្ធបរិស័ទឲ្យគាត់ស្គាល់ឲ្យគាត់បានអញ្ជើញមកហើយជួយឧបត្ថម្ភសមណសិស្សថាជាធម្មតាតែបើកសាលាហើយបើជាសមណសិស្សច្រើនមិនអញ្ចឹងគាត់ណាអញ្ចឹងតែអត់មានញាតិញោមជួយជ្រោមជ្រែងទេបើជាអត់អុយឆាន់ អូអត់ឆាន់ ណាណាអរគុណច្រើនហើយណាសំណួរខ្ញុំកណាមានតែប៉ុណ្ណឹងហើយសូមចូលមកដល់គុណម្ចាស់វិញម្ដងបាទសូមនមស្ការគុណសំណួរចង់ប្រគិនគុណម្ចាស់សម្រាប់គុណដែលជាអ្នកគ្រប់គ្រងសាលាផ្ទាល់ពីបន្ទាប់ពីគ្រូចាតកាតើគុណសួរគុណទី1គឺប្រវត្តិនៃការបើកសាលាមានពីមុនមកហើយឬក៏យ៉ាងណាគុណសូមរិទ្ធមាន ថ្វាយបង្គំដល់គ្រូចាតកាជាទីគោរពរាប់អានហើយសូមចម្រើនបងប្អូនទាំងពីរដែលបានសូមមកសម្ភាសនេះគឺប្រវត្តិក្នុងការសិក្សាភាសាបាលីឬក៏ការបើកសាលាពុទ្ធកៈនៅវត្តប្រាសាទសម័យហៅវត្តខ្ចាស់យើងនេះ។ គឺពីមុនអត់មានទេ កណាអត់មាន បងបើធម្មវិន័យមានខ្លះបងធម្មវិន័យមានខ្លះដែលអាត្មាបានចូលមកបួសនៅក្នុងវត្តប្រាសាទសមាលាយហ្នឹងចំណិនលោកគ្រូរ៉ែមរើនតែមានខ្លះធម្មៈតែភាសាបាលីអត់មានទេបង អរគុណអឺចឹងសូមដល់ចំនួនទី2តើមូលហេតុអ្វីដែលនឹមបណ្ដាលទឹកបតីបានគាត់នោះថាចង់បើកសាលាពុទ្ធកៈដល់ជំនះរហូតដល់ធ្វើសាលាកសាងសាលានោះណាសូមរត់ទេមុន ក្នុងការបើកសាលាពុទ្ធកៈនេះដែលអាត្មាបានចូលមកបួសហើយបានទៅសិក្សាក្នុងភាសាបាលីនេះឃើញថាដើម្បីផ្សព្វផ្សាយឱវាទរបស់ព្រះសម្មាសម្ពុទ្ធគឺធ្វើនឹងវិន័យនេះដោយព្រះគ្រូចៅអត្តកាព្រះអង្គមានព្រះសង្ឃដីកាថាដើម្បីឲ្យអ្នកបួសជំនាន់ក្រោយឲ្យបានទទួលបាននូវចំណេះដឹងណាហ្នឹងហើយនេះគឺជារឿងសំខាន់មួយទៀតគឺដូចគោលបំណងដែលបើកនឹងគឺដូចមកបានជម្រាបអញ្ចឹងគឺដើម្បីផ្សព្វផ្សាយឱវាទព្រះសម្មាសម្ពុទ្ធដល់ស្រទាប់វណ្ណៈគ្រប់មនុស្សទាំងអស់ឲ្យបានចូលមកសិក្សារៀនសូត្រស្វែងយល់អំពីព្រះធម៌និងវិន័យរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ហើយក៏ដូចជាការជួយផ្សព្វផ្សាយព្រះពុទ្ធសាសនាយើងឲ្យបានផ្សព្វផ្សាយទៅដល់ពុទ្ធបរិស័ទដែលដោយព្រះអង្គសម្ដែងថាពុទ្ធបរិស័ទណាដែលជ្រះថ្លាហើយក៏យើងជាបព្វជិតហ្នឹងក៏ធ្វើឲ្យរឹងរិតឲ្យជ្រះថ្លាឡើង កណាកណា ហើយពុទ្ធបរិស័ទណាដែលមិនទាន់ជ្រះថ្លាក៏យើងក៏ខំធ្វើឲ្យពុទ្ធបរិស័ទទាំងនោះឲ្យមានសទ្ធាជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនាជាពិសេសគឺការជួយជ្រោមជ្រែងព្រះសង្ឃក្នុងការសិក្សារៀនសូត្រក្នុងភាសាបាលីឬក៏ឱវាទព្រះសម្មាសម្ពុទ្ធនេះផង កណាណាអរគុណច្រើនណាណាអញ្ចឹងមូលហេតុដែលគុណចង់បើកនោះគឺដើម្បីឲ្យផ្សព្វផ្សាយនៅពុទ្ធសាសនាណាជាធម្មតាតើពុទ្ធសាសនាបើថាអត់រៀនពីបាលីហើយអត់បើកសាលាពុទ្ធកៈហើយគឺអត់មានអ្នកចេះដឹងពីពុទ្ធវចនៈមិនអញ្ចឹងណា បងប្អូនទៅសំខាន់ទេតើយើងបានកាន់ប៉ុន្តែយើងអត់បានដឹងពីអត្ថន័យឬក៏អត្ថព្រោះនៃព្រះធម៌ដែលធ្វើនឹងវិន័យដែលព្រះអង្គបានសម្ដែងទុកនៅក្នុងព្រះត្រៃបិដកណា កណាណាគុណណាអរគុណច្រើនណាអញ្ចឹងយើងឮទៅសូត្រអ្នកមោតសៈមិនដឹងថាមានន័យថាម៉េចបងចាបាទបាទណាហើយណាអរគុណហើយសូមចូលដល់សំណួរទី3អឺចំពោះដែលគុណបើកសាលាពុទ្ធកៈហ្នឹងតើគុណមានគ្រូគ្រប់គ្រាន់ហើយឬនៅហើយឬក៏អឺតើគ្រូហ្នឹងគឺត្រូវត្រៀមគ្រូផ្នែកណាខ្លះណាសូមរដ្ឋមានមុន បងប្អូនក្នុងការបើកសាលាពុទ្ធកៈហ្នឹងគឺសម្រាប់អាត្មាបានគិតថាក្រុងតុក ណា ទី1គឺដើម្បីឲ្យបងប្អូនដែលបានសិក្សាមុនមុនដែលគិតមានចំណេះដឹងជំនាញនិងក៏ហៅជើញកើតដែលគិតមានសមត្ថភាពហ្នឹងទោះបីតែកើតនៅឃុំណាស្រុកណាក៏ដោយឲ្យតែមានសទ្ធាចូលមកចូលរួមបង្ហាត់បង្រៀនណាដើម្បីជួយលើកស្ទួយដល់ឧសមណៈឬក៏អន្តិតដែលគ្នាបានសិក្សាទៅហ្នឹងឲ្យជួយលើកស្ទួយកុំឲ្យយកចំណេះវិជ្ជាដែលសិក្សាបានហ្នឹងយកទៅចោលហើយដើម្បីជួយដល់សមណៈសិស្សនិងសិស្សចំនួនក្រោយទៀតណា ណា នឹងឯងក្រងបើដូចយើងបានថាសាលាពុទ្ធកៈនេះគឺយើងយកគោលគឺភាសាបាលី ណា ហើយយើងក៏មិនមែនត្រឹមតែសិក្សាភាសាបាលីទេក៏មានមុខវិជ្ជាបរទេសគឺភាសាអង់គ្លេសហើយនិងបច្ចេកវិទ្យាគឺផ្នែកកុំព្យូទ័រ ណា ហើយនិងមុខវិជ្ជារឿត ណា អូមុខវិជ្ជារឿតដែលយើងក្រុងទុកនោះប្រហែលជាអាចក្រុងត្រឹមគ្រូ3 គ្រូ3នាក់ 3 ណាណាណា ហើយគ្រូគោលមួយសម្រាប់ភាសាបាលីហ្នឹងឯង ណាណា ក្រងដែលសារតែសាលាអត់ទាន់រួចទៅយើងក្រងទុកដើម្បីថាបើយើងហ្នឹងយើងតាក់ទងដើម្បីរកគ្រូណា ណាណា អូដើម្បីឲ្យមកជួយតែសម្រាប់អាត្មាក្នុងនិគុណទៅពីរអង្គនេះទៅមិនរួចទេទៅមិនរួច ណាអរគុណច្រើនណាអញ្ចឹងចំពោះសាលាដែលគុណកំពុងតែដំណើរការកសាងហ្នឹងបានប្រមាណភាគរយហ្នឹងមើលទៅ អូសាលាហ្នឹងបើគិតមកដល់ពេលហ្នឹងយើងទើបតែឡើងក្រុងឆ្អឹង ណា ចក្រវត្តដើម្បីរៀបចំបាំងប្រក់ហ្នឹងគឺវានៅច្រើនបើយើងគិតទៅបានតែ40% 40% អូ ណា បានតែ40% ណាអរគុណច្រើនណាបានហើយសូមចូលដល់សំណួរទី4បាទចឹងនៅក្នុងការបើកសាលាពុទ្ធកៈហ្នឹងតើគុណត្រូវមានជាកញ្ចប់ថវិកាសម្រាប់ទ្រទ្រង់សាលាក្នុងមួយឆ្នាំឆ្នាំដែរទេក្នុងមុន សាលារៀនមួយមួយមិនថាខាងរឿតមិនថាខាងពុទ្ធកៈយើងទេណាគឺយើងត្រូវតែមានកញ្ចប់ថវិកា ណា ដើម្បីទ្រទ្រង់សាលាបងហើយកញ្ចប់ថវិកាហ្នឹងគឺដូចសប្តាហ៍ថ្ងៃហ្នឹងគឺស្មាបានរៀបចំបង្កើតនៅយុវវ័យមួយផ្នែកនេះដើម្បីជា ជាឆ្អឹងមួយណាគេហៅថាជំទាល់មួយសិន ណា ហើយមួយផ្នែកទៀតគឺលោកគ្រូចៅតកាជាមួយនឹងលោកអាចារ្យគណៈកម្មការយើងសហការគ្នាទៅយើងគិតថានឹងអាចមានកញ្ចប់ថវិកាពីរកញ្ចប់យើងអាចទប់ទល់បាន ណា ណែជាពិសេសគឺធ្ងន់ធ្ងរគឺគ្រូចៅតកាចង្ហាន់ផងគ្រូត្លងផង ណា ដូចគឺគ្រូបានមានសង្កេតការហើយចាស់ហើយដឹងជាធ្វើអី ណា ទឹកឲ្យចំនួនក្រោយណែហើយក្នុងការកសាងនេះព្រះអង្គក៏ចំណាយថវិកាផ្ទាល់ ណា មួយចំនួនចូលជិត20000ដុល្លារហើយចូលជិតចូល20000ដុល្លារណែច្រើនបានថវិកាព្រះអង្គផ្ទាល់ហ្នឹងហើយបានលោកខំប្រឹងប្រែង ណាណាអរគុណច្រើនណាហើយក្នុងការចំណាយជាកញ្ចប់ថវិកាគុណអាចវាតម្លៃបានថាមួយឆ្នាំគុណត្រូវចំណាយប៉ុណ្ណាដែរ ព្រោះបើតាមសាលាដែលយើងត្រូវការចំណាយណែជាពិសេសគឺទៅលើថវិកាគ្រូដែលយើងជួលមកណា ណាណា ដូចជាគ្រូរឿនណែឬក៏គ្រូផ្នែកមុខវិជ្ជាផ្សេងផ្សេងទៀតអាហ្នឹងយើងគិតទៅលើគ្រូដែលគេយើងជួលនោះណែណែដែលយើងជួលអ្នកខ្លះក៏គេមានសទ្ធាទៅគេមកអាចមកបង្ហាត់គេមិនយល់ឬក៏មានតែយើងក៏ត្រូវមានការឧបត្ថម្ភដែរ ណា តិចទៅតិចឲ្យតាមច្រើនហ្នឹងឯងតែបើយើងមានសមត្ថភាពឲ្យគិតបើសិនតែគិតអាចទទួលយកបានគឺយើងទៅសិក្សាពីស្រាដតីទៀតដែលគេថាគេត្រូវឲ្យគ្រូហ្នឹងគិតជាម៉ោងឬក៏គិតជាខែ ណា ហ្នឹងនោះបានយើងគណនាតែយើងក៏មួយឆ្នាំបើយើងគិតទៅវាអាច2000ដុល្លារជាងហ្នឹងឯង2000ទៅ3000ហ្នឹងឯងវាមិនខុសទេណា ណាណា ក្នុងការចំណាយពីព្រោះសាលាគឺត្រូវការមិនមែនត្រឹមតែចំណាយទៅលើគ្រូទេគឺរដ្ឋបាលក្នុងការគ្រប់គ្រងការតុបតែងសាលាបន្តទៅទៀតណា ណាណា ហ្នឹងហើយយើងមិនផ្ដោតទៅលើតែគ្រូតែមួយមុខទេនៅឯកសារអីទេហ្នឹង ណា អូអញ្ចឹងគឺវាច្រើន ណាណាអរគុណច្រើនណាណា អរគុណ ណាហើយណាល្មមព្រោះ3000ដុល្លារគឺយើងតែ10ឆ្នាំយើងអស់តែ30000ហ្នឹងបាទបាទបាទអញ្ចឹងបើយើងក៏អត់ហ៊ានចំណាយគឺធនធានរបស់យើងគឺអត់មានទេជាយូរទៅពុទ្ធសាសនាតែធ្លាក់ចុះដោយសារយើងអត់បានបើកសាលាពុទ្ធកៈអត់បានរៀនសូត្រចេះដឹងហ្នឹងណាហើយមួយទៀតគេថាវិស័យពុទ្ធកៈសិក្សាឬក៏ថារៀនសូត្រនេះដូចយកអំបិលរបស់ក្នុងទឹកទន្លេណាបាទអត់មានចេញដាក់ទៅគឺសាបសុងហើយបាទប៉ុន្តែបាទហ្នឹងហើយបាទប៉ុន្តែគេថាដូចជាថាដោះក្នុងសាលាផ្លែក្នុងសង្គមបាទយើងចេញលទ្ធផលក្នុងសង្គមនោះវិញបាទដើម្បីឲ្យត្រួតត្រងហើយជួយផ្សព្វផ្សាយក្នុងពុទ្ធសាសនាបានរីកចម្រើនណាអរគុណច្រើនហើយនៅក្នុងការបើកហ្នឹងគឺគាត់បានរៀបរាប់ហើយថាចូលតែមានគ្រូខាងផ្នែកភាសាបាលីបរិញ្ញាខាងភាសាបាលីហើយបរិញ្ញាខាងពុទ្ធប្រវត្តិពុទ្ធវិន័យពុទ្ធសាសនាមួយហើយហ្នឹងគ្រូខាងភាសាបាទអញ្ចឹងគាត់អាចមានតែភាសាអង់គ្លេសឬក៏ភាសាផ្សេងៗថែមទៀតណាគាត់ណាហើយបើកថែមហើយនឹងគ្រូមួយទៀតគឺគ្រូកុំព្យូទ័រណាអញ្ចឹងគាត់គឺមានកម្រង3ហ្នឹងហើយវាមានបង្រៀនផ្នែកកុំព្យូទ័រដើម្បីឲ្យកូនពុកម៉ែបងប្អូននិងញាតិញោមពុទ្ធបរិស័ទគេអាចអញ្ជើញមករៀននៅក្នុងសាលាពុទ្ធកៈនឹងផងដែរណាហើយជាចុងក្រោយណាសូមអរគុណគុណចាស់ដែលបានចូលរួមក្នុងការផ្សព្វផ្សាយនៅពុទ្ធកៈសិក្សាហើយនឹងបើកមានឆន្ទៈបើកសាលាពុទ្ធកៈចុះជាចុងក្រោយនេះក៏សូមគុណមានសំណូមពរយ៉ាងណាចំពោះថ្នាក់ដឹកនាំឬក៏ញាតិញោមពុទ្ធបរិស័ទហើយកណ្ណាគុណចាស់ដែលជាអ្នករៀនសូត្រឲ្យជោគជ័យនៅសាលាពុទ្ធកៈបែបណាខ្លះណាមុន អូជាចុងក្រោយហ្នឹងគឺបើសំណូមពរដល់ព្រះគ្រូចៅអធិការគណៈកម្មការញោមអាចារ្យព្រមទាំងពុទ្ធបរិស័ទទាំងអស់យើងចូលរួមគ្នាដើម្បីជួយគ្នាដោយវិធីសាស្ត្រណាដើម្បីឲ្យបានដំណើរការសាលាពុទ្ធកៈយើងហ្នឹងដំណើរការទៅឲ្យបានរលូនព្រោះយើងមានតែសាមគ្គីគ្នាទេទើបអាចទៅរួចបានណាណែពីព្រោះថាការសាមគ្គីដូចខ្ញុំបានកសាងសមិទ្ធផលផ្សេងៗក្នុងវត្តរហូតដល់សាលាពុទ្ធកៈដែលខ្ញុំបានចូលរួមខ្លះ100000 200,000 300,000 100 200 500 1000ក៏មានដែរណាហ្នឹងហើយហើយគ្រាន់តែយើងចូលរួមសាមគ្គីគ្នាបន្តទៅទីតិចតិចយើងគិតថាសាលាយើងនឹងដំណើរការទៅមុខបានណែជាពិសេសគឺព្រះអង្គគ្រូហ្នឹងឯណានិងញោមអាចារ្យគណៈកម្មការចូលរួមទាំងអស់គ្នាណាចូលរួមទាំងអស់គ្នាតិចក្តីច្រើនក្តីតាមកម្លាំងសទ្ធាក្តីគឺកម្លាំងប្រាជ្ញាក្តីណាតែយើងចូលរួមដោះស្រាយគ្នាបានទៅរួច ណាអរគុណច្រើនណាអរគុណច្រើនហើយជាចុងក្រោយក៏សូមណាអរគុណហើយអមជាអាចារ្យគណៈកម្មការជាគណៈកម្មការបាទសូមសួរអមគណៈកម្មការណាហើយនៅក្នុងវិស័យពុទ្ធកសិក្សានេះក៏អមមានចំណាប់អារម្មណ៍យ៉ាងណាដែរហើយអមសូមរៀបរាប់ពីប្រវត្តិវត្តនេះផងហើយនឹងចំណាប់អារម្មណ៍ពីការបើកពុទ្ធកផងបាទសូមជឿ បាទអញ្ចឹងគឺជាបឋមក៏សូមខ្ញុំកណាខ្ញុំសូមទៅបានមកស្ការក្រាបថ្វាយបង្គំកណាគុណចាស់គ្រប់ឲ្យព្រះអង្គទាំងពីរព្រះអង្គហើយសូមឲ្យគ្រប់ដល់លោកគ្រូចាបាទធំប្រចាំនៅក្នុងវត្តប្រាសាទសមាល័យគឺលោកគ្រូចាច័ន្ទភឿន បាទមានទីលំនៅនៅក្នុងភូមិថ្មីហើយនឹងសូមគោរពដល់លោកគ្រូបាទដែលបានហើយមានកិត្តិយសមកសម្ភាសអំពីប្រវត្តិសង្ខេបរបស់វត្តប្រាសាទសមាល័យហើយវត្តប្រាសាទហើយសមាល័យនេះគឺប្រវត្តិកកើតមកនេះគឺនៅក្នុងឆ្នាំ1948 បាទ បាទហើយដោយព្រះគ្រូចៅតកាចំនួននោះគឺឲ្យព្រះនាមឈ្មោះឲ្យគ្រូខៀវ លោកខៀវ បាទគ្រូខៀវណាដែលហើយជំនាន់នេះក៏កើតណា បាទបាទ បាទទៅតាមដែលខ្ញុំបានដឹងជាឯកសារខ្លះៗណា បាទ បាទបានចាំមកខ្លះៗគឺបើគិតទៅ1948មកទល់នឹងនេះគឺបើយើងគិតទៅវា77ឆ្នាំដែរ77ឆ្នាំហើយមួយវិញទៀតនោះហេតុដែលនឹមថាឲ្យហៅវត្តប្រាសាទសមាល័យនេះឡើងនេះគឺហើយព្រោះនៅក្នុងភូមិខ្ចាស់នេះមានប្រាសាទមួយហៅថាប្រាសាទចម្រៀង សាទចម្រៀង បាទប្រាសាទចម្រៀង នៅខាងណាវត្ត នៅខាងជើងវត្តហ្នឹង ជើង បាទនៅខាងជើងវត្តហ្នឹងអត់ឆ្ងាយប្រហែលជា1គីឡូឬ1គីឡូកន្លះណាបាទហើយក្នុងនោះគឺមានអីជាប្រសិននោះពិតជុំវិញនោះផងដែរហើយក៏មានហៅថាគោកសមានោះនៅចិត្តផងដែរណា គោកសីមា បាទគោកសមានោះហើយបានឲ្យឈ្មោះវត្តនេះថាវត្តប្រាសាទសីមាល័យ អូ បាទវត្តប្រាសាទសីមាល័យព្រោះមានប្រាសាទក៏នៅនោះហើយមានគោកសមានៅនោះផងក៏បាទជាខាងអាចារ្យគណៈកម្មការប្រគូចៅអធិការចំនួនមុនឲ្យឈ្មោះថាវត្តប្រាសាទសមាល័យនេះឡើងរហូតតជាមកសពថ្ងៃ បាទបាទអរគុណច្រើនណាបាទ បាទ បាទបាទអញ្ចឹងទី2គឺសូមមានចំណាប់អារម្មណ៍ពីសាលាពុទ្ធកៈម្ដងបាទតើក្នុងការធ្វើយ៉ាងម៉េចដើម្បីឲ្យជួយជុំជ្រែងពុទ្ធកៈនឹងបានរីកចម្រើនសូមជម្រាប បាទអញ្ចឹងគឺឲ្យខ្ញុំបាទនេះគឺសូមត្រេកអរជាមួយនឹងខាងប្រពន្ធម្ចាស់ដែលប្រពន្ធម្ចាស់មានទឹកបតីដ៏ស្មោះសរហើយចង់បង្កើតនៅសាលាពុទ្ធកៈក្នុងវត្តប្រាសាទសមាល័យនេះគឺបង្កើតឡើងឲ្យបានដើម្បីនឹងបង្ហាត់បង្រៀនព្រះឱវាទរបស់ព្រះពុទ្ធរបស់ព្រះអង្គហើយដូចដែលពាក្យបាលីថាវិនយោសាសនៈសមុលលាំងណាបាទវិន័យជាឫសគល់នៃព្រះពុទ្ធសាសនាបាទអញ្ចឹងគឺដែលព្រះអង្គគ្រូដែលខំបង្ហាត់បង្រៀនដូចព្រះគ្រូចាតកាដែលខំយ៉ាងសស័ក្តិសស្រាំរាល់ថ្ងៃនេះគឺថាខ្ញុំសប្បាយចិត្តណាស់ក្នុងនាមជាគណៈកម្មការហើយនឹងលោកគ្រូចាគឺឃើញព្រះអង្គនេះក៏សប្បាយចិត្តណាស់បាទហើយក៏ពុទ្ធបរិស័ទក៏ចេះតែគេងគោចេះតែចូលរួមមកស័ក្តិស្រាំនេះឃើញថាចាប់ពីកកើតមកថា50%យើងបានថាបាន50%ទៅចុះបាទបានតែសប្បាយចិត្តណាស់បាទអញ្ចឹងហើយគឺខ្ញុំក្នុងនាមជាឯគណៈកម្មការព្រមទាំងលោកគ្រូចាដែលក៏កើតបានកើតសាលាពុទ្ធកៈនេះទៅនឹងខំស្វះស្វែងជួយរកជួយខាងគុណម្ចាស់ធ្វើម៉េចឲ្យរីកចម្រើនក្នុងវត្តនេះសាលាពុទ្ធកៈនេះឲ្យកើតឲ្យរីកឲ្យកើតមានសាលាពុទ្ធកៈដោយវត្តទីឯងទៅ បាទ បាទណាលោក បាទអរគុណច្រើនបាទបាទចំណាប់អារម្មណ៍នេះបាទហើយប៉ុណ្ណឹងទៅចុះបាទធ្វើជាឃើញដល់ពេលវេលាវាក៏សំគួរហើយបាទអញ្ចឹងខ្ញុំគណៈខ្ញុំបាទក៏សូមអរគុណនៅអង្គគ្រូហើយនិងអង្គគ្រូកាតការនៅអង្គគ្រូហើយនិងគណៈកម្មការអាចារ្យដែលបានចូលរួមជួយផ្សព្វផ្សាយនៅវិស័យពុទ្ធកសិក្សាបាទអញ្ចឹងសូមពុកម៉ែបងប្អូនហើយក៏កណាគុណម្ចាស់គ្រប់ព្រះអង្គដែលមានចំណាប់អារម្មណ៍ណាចង់មកទស្សនានៅវត្តខ្ចាស់វត្ត វត្តប្រាសាទសមាល័យ សមាល័យហៅវត្តចាស់នេះបាទនៅក្នុងភូមិខ្ចាស់ឃុំខ្ចាស់ស្រុកសុខនិគមខេត្តសៀមរាបបាទអញ្ចឹងសូមអញ្ជើញនិងសូមនិមន្តនឹងអញ្ជើញមកជួយឧបត្ថម្ភជាសម្ភារៈដែលមានឥឡូវកំពុងតែកសាងមានសំងមានឥដ្ឋមានខ្សាច់មានដែកអីជាដើម មានដែកអញ្ជើញ ចាំតិចតួចយ៉ាងណាក៏សូមអញ្ជើញមកឲ្យដើម្បីឲ្យបានសាលានេះឆាប់រួចហើយបានដំណើរការបង្រៀននៅសាលាពុទ្ធកៈនឹងដើម្បីឲ្យបានធនធានពីសង្ឃឬសិក្សារៀនសូត្រហើយចំណោះជើងវត្តនឹងហើយនឹងមកពីតំបន់ផ្សេងៗទៀតបានមកជ្រកអាស្រ័យសិក្សារៀនសូត្រដោយឃើញថាកាលពីមុនគឺទៀងជំនឿខ្ញុំបាទទៅចេញទៅរៀនក៏បានណាបាទត្រូវចេញទៅឆ្លងខេត្តក៏មានបាទអញ្ចឹងយើងមាននៅក្នុងស្រុកស្រាប់គឺស្រួលទេបាទបាទអញ្ចឹងខ្ញុំបាទមានតែប៉ុណ្្នឹងហើយជាចុងក្រោយក៏សូមណាអរគុណណាម្ដងទៀតចំពោះគណៈគុណចាស់ហើយនឹងអម្ចាស់គណៈកម្មការហើយនឹងសូមប្រគេនពោហើយនឹងជូនពោឲ្យមានព្រះសុខភាពល្អនិងសុខភាពល្អហើយនឹងអាយុវែងគ្រប់អង្គហើយនឹងគ្រប់គ្នាបាទសូមអរគុណបាទ សាធុសាធុ អំពីសាលានេះតែមានប្រមាណបន្ទប់ហើយដាក់បន្ទប់មានបន្ទប់រៀនប្រមាណមានបន្ទប់ការិយាល័យកន្លែងណាហើយធ្វើប្រមាណជឿនហ្នឹងណាមុនរៀបដល់វិញ បង ហើយសាលានេះគឺមានចំនួន5បន្ទប់ ណា ហើយប្រវែងវាគឺបណ្ដោយវាគឺ35ម៉ែត្រ1ម៉ែត្រកន្លះ ណា បងអញ្ចឹងគឺចំនួន5បន្ទប់នោះតែបន្ទប់កណ្ដាលនេះគឺយើងមានបន្ទប់ការិយាល័យ ការិយាល័យ អូហើយបន្ទប់3បន្ទប់ទៀតនោះគឺសម្រាប់ដាក់ឲ្យមានថ្នាក់ទី1ទី2ទី3 លេខ1ទី2ទី ហើយដល់មកបន្ទប់ទៀតនោះគឺយើងបើកផ្នែកកុំព្យូទ័រឲ្យដាច់ ដាក់ អូយើងដាក់ បន្ទប់កុំព្យូទ័រ បន្ទប់កុំព្យូទ័រនេះឲ្យដាច់ មកជាកុំព្យូទ័រ អូអញ្ចឹងហើយដូច្នេះហើយបានស្មាស្នើសុំព្រះគ្រូអនុគុណ ណា លោកក៏បានព្រមព្រៀងឲ្យដាក់5បន្ទប់តែម្ដង ណា អូហើយក្នុងមួយបន្ទប់នោះគឺទទឹងវា8ម៉ែត្រអាមួយអញ្ចឹងបណ្ដោយវាគឺតាមនេះគឺតែ7ម៉ែត្របានន័យថា7គុណនឹង8 ណា7គុណ8 អូអូ ល្មមប៉ុណ្ណឹងគុណ អូល្មម បាទរៀនបើយើងពលសិស្សយើងក៏មិនច្រើនម្ល៉េះតែ20អង្គឬក៏20អង្គជាងប៉ុណ្ណឹង ហ្នឹងអាន20 30អង្គក៏កាន់តែល្អ ណា យើង7ម៉ែត្រណាណែតែអញ្ចឹងយើង7ម៉ែត្រតែអាត្មាគិតថាយកឲ្យចេះធំមកយើងរៀបទុកឲ្យបានទលាយបានពី3ជើងហ្នឹងហើយនេះបន្ទប់ការិយាល័យយើងសម្រាប់កិច្ចការងារប្រជុំកិច្ចការងាររដ្ឋបាលសាលានៅក្នុងទីនេះ ណា មានក្នុងខណ្ឌទី2ខណ្ឌទី2 5បន្ទប់អូ អានោះមួយនេះមួយ អូអានោះមួយទៀតណែអញ្ចឹងបានថ្មថាបើបាន5បន្ទប់មកយើងដាក់បន្ទប់មួយមួយឲ្យដាច់ ណាហ្នឹងហើយដល់ថ្នាក់ទី1ទី2ទី3 ហ្នឹងហើយហើយផ្នែកកុំព្យូទ័រយើងដាក់ឲ្យដាច់កុំបាក់រុះរើ ណាណា ណែកុំឲ្យបាក់រុះរើកាលណាបើយើងដាក់ទៅវាចាល់ ណា ហើយមួយទៀតក៏យើងអាចបន្ទប់ណាដែលសល់យើងអាចបង្ហាត់មតី ណាផាន់តៃត្រៀម ណែត្រៀមហើយសំខាន់មួយទៀតដូចស្មានថាអាចទៅ3ទៅ4គ្រូនោះគឺអាចគ្រូមតីមួយទៀត ណាណាល្មម អូហ្នឹងហើយអញ្ចឹងបានលោកគ្រូនុគុណព្រះអង្គអនុញ្ញាតឲ្យហ្នឹងក៏សប្បាយចិត្តដែរហើយមានសាលាវត្តខ្ចាស់នេះគឺងាយបានអត់មានអត់ងាយមានទេ ណា ដែលបានធ្វើ ព្រោះសាលានេះពិបាកណាគាត់ពិបាករក អូពិបាក រៀនសូត្រឥឡូវយើងមានសាលាមានគ្រូមានអីត្រឹមត្រូវអស់ ណែហើយដីនេះបានខ្ញុំពីរនៅតំដីនេះកើតបានប្រគិនដីហើយបានគិតអត់សំតែមួយពឿនទេសំតែ4លានទេ សុំតែថ្លៃដី អត់ម្លងហ្នឹងឯងអត់នោះគិតប្រគិនទាំងអស់ អូណា ណែគិតប្រគិនឲ្យកសាងសមិទ្ធផលហ្នឹងឯង នេះដីធំ នេះដី ចូលរឹប វា មួយ ហ្នឹងបើយើងវើទៅពេលនេះ50ម៉ែត្រជាង ណាណា 50ម៉ែត្រទៅ60ម៉ែត្រអានេះវាធំមុខ ណា ដីនេះធំមុខហើយខាងក្រោយនេះ40ម៉ែត្រមួយផ្ទឹងទៅ40ម៉ែត្រ ណា តែมันយើងស្បេះវានៅសល់ប៉ុណ្្នឹងឯង ហ្នឹងល្មម អូចឹងគឺដូចស្មើផ្ដាច់ចឹងឯងគឺ5បន្ទប់នេះបើយើងធ្វើ3បន្ទប់អាចចាល់ បាទណា ចាល់ ណាចាណា ហើយស្ទះស្ទះអីស្ទះបន្ទប់មតីបន្ទប់មតីមួយទៀតបើយើងចង់ដាក់អផ្នែកបច្ចេកវិទ្យាក៏ទៅចាប់ដែរបើយើងនៅរៀនក៏មានថ្នាក់ទី1ទី2ទី3 ទី2ទី3 បើទី1ឡើងទី2ទៅរកសាលាបន្ទប់វិណា ណា តាមចង់ថ្ងៃក្រោយ ណា នឹងបានលោកគ្រូលោកគុណព្រះអង្គអនុញ្ញាតឲ្យអញ្ចឹងតែមួយខ្នងទេតែមួយជឿនទេណា ណា អូតែមួយជឿនទេហើយអ្វីដែលសំខាន់គឺគ្រូចតការនឹង ណាគឺលាក់ ថ្ងៃជួយបង្រៀនឲ្យជួយបង្រៀនផ្នែកពុទ្ធសាសនា ណា លោកជួយមានសិស្សមករៀនត្រៀមធម្មៈប្រឡងខាងមុខនេះ ណា បានដាក់ខាងនេះបាន15អង្គនេះដែរ 15អង្គ ចូលរៀនចូលរៀនប្រឡងថ្នាក់ត្រីថ្នាក់ទោថ្នាក់អេទាំង3 ណា ហ្នឹង